បាទសួស្តីបងប្អូនថ្ងៃនេះមកចែករំលែកកន្លឹះមួយជួយយើងចាំមាន់ហ្នឹងបានមាន់សុខភាពល្អហើយសល់ពេញពេញត្រង់ទេនេះពូជមាន់អេស៊ីបអេស៊ីបនេះពូជដងតាគឺនឹងប្រាម៉ាពូជកំពុងពេញនិយមបើនេះអាចលក់បានណាតែនេះអត់លក់ទេដោយសារចង់ទុកវាមកវគ្គធ្វើពូជបន្តនេះទៀតត្រង់ទៀតនេះចម្រុះមានអេស៊ីបមានប្រាម៉ានិងដងតា3ពូជតែពូជទាន់សម័យហ្នឹងមានទាំងច្រើនទាន់សម័យមានប្រាម៉ាហើយនិងដងតានេះស្រួលលក់ហើយបានតម្លៃទាំងខ្ពស់អានេះសល់ពីលក់មិនមែនសល់ពីលក់ទេអត់លក់ពូជមង្គលកថ្មាតនេះក៏ស្រួលចិញ្ចឹមដែរមង្គលកថ្មាតពងសម្រាំងទុកពូជវិញហើយនេះឈុតនេះធំរឿងត្រូវជាងពួកនោះវាញាស់ដូចជាមុនគ្នាប្រហែលជាម៉ានទេនេះមួយអាទិត្យពីរអាទិត្យណាពួកនេះរឿងធំធំហើយអានេះគឺមង្គលកថ្មាតនិងអេស៊ីបពីរកូនពូជនេះសើពូជអត់លក់អាពូជត្រូវលក់លក់ចេញអស់លក់ចេញមានដងតាវនិងប្រាម៉ាលក់អស់ហើយអញ្ចឹងនៅសល់ពីរពូជនេះទុកពូជសាច់ជាលខ្មៅអញ្ចឹងកន្លឹះយើងចាំទៅអត់សូវឈឺគឺការទុកដាក់វាពេលយប់ពេលយប់បើយើងមិនទុកដាក់វាឲ្យស្រួលទៅវាត្រូវខ្យល់ត្រូវខ្យល់ទៅអីហ្នឹងវាត្រជាក់វាឆាប់ឈឺពីមុននេះអត់ដែលឈឺអីសោះអញ្ចឹងយប់ឡើងយើងចាប់ដាក់កេះក្តាស់នេះទូចទូចចាប់ដាក់កេះក្តាស់ហើយបើធំបន្តិចដាក់កេះធំធំហ្នឹងកេះធំធំនេះដាក់ទៅផ្អៀងចូលទៅវាចូលដេកក្នុងហ្នឹងត្មងដាក់ចូលក្នុងត្រង់ត្រង់នេះទៅហាវវាលទេបើអត់ដាក់អញ្ចឹងថាជាឈឺរត់ថ្នាំដាក់រហូតទេត្រង់នៅហាវវាលស្លាស់ថេងនេះសិតតកេះកេះដាក់ពេលយប់យប់ពេញត្រង់អត់ពេញថាក្រុមនេះលក់អស់លក់ពូជថ្លៃថ្លៃអស់សល់តែពូជពូជសេរីចាស់កថ្មាតសេរីចាស់បាទប្រាម៉ែនេះពងពេញនិយមនេះបាទអរគុណមានប៉ុណ្្នេះទេ